អាមេរិកវាយប្រហារតាមដែនអាកាសលើក្រុមដែលគ្រប់គ្រងដោយអ៊ីរ៉ង់នៅសេរីក្រុមសកម្មប្រយុទ្ធដែលគ្រប់គ្រងដោយអ៊ីរ៉ង់បានបើកការវាយប្រហារយ៉ាងហោចណាស់ 46មកលើកងកម្លាំងរបស់សហរដ្ឋអាមេរិកចាប់តាំងពីថ្ងៃទី 27ខែតុលាកន្លងមកកងកម្លាំងយោធារបស់សហរដ្ឋអាមេរិកកាលពីថ្ងៃពុធបាននិយាយថាយន្តហោះចម្បាំងអាមេរិកបានវាយប្រហារទីតាំងផ្ទុកអាវុធនៅភាគខាងកើតនៃប្រទេសសេរីដែលក្រុមមន្ត្រីបាននិយាយថាត្រូវបានប្រើប្រាស់ដោយពួកសកម្មប្រយុទ្ធគ្រប់គ្រងដោយអ៊ីរ៉ង់ដែលបានទទួលខុសត្រូវចំពោះការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកនិងរ៉ុកកែតរាប់សិបគ្រឿងប្រឆាំងទៅនឹងកងទ័ពសហរដ្ឋអាមេរិកនៅក្នុងតំបន់ក្នុងរយៈពេល3
រដ្ឋមន្ត្រីរបស់អាមេរិកបានដឹងថាយន្តហោះចម្បាំងប្រភេទF-15 ពីរគ្រឿងបានបាញ់គ្រាប់ពិតនៅឃ្លាំងស្តុកអាវុធនៅក្នុងខេត្តដាយអឺអែលហ្សួហើយការវាយប្រហារដោយស្វ័យការពារដ៏ជាក់លាក់នេះគឺជាការឆ្លើយតបទៅនឹងការវាយប្រហារជាបន្តបន្ទាប់ដែលប្រឆាំងទៅនឹងបុគ្គលិកសហរដ្ឋអាមេរិកនៅក្នុងប្រទេសអ៊ីរ៉ាក់និងប្រទេសស៊ីរីដោយសារខាIRGC
លោកឧត្តមអសនីយ៍ផាត់រេដឺបានប្រាប់អ្នកសារព័ត៌មានកាលពីថ្ងៃច័ន្ទថាទាហានភៀសច្រើនបានត្រឡប់ទៅបំពេញកាតព្វកិច្ចវិញអស់ហើយក៏ប៉ុន្តែនៅមាន2អ្នកទៀតត្រូវបានបញ្ជូនទៅមន្ទីរពេទ្យនៅសហរដ្ឋអាមេរិកវិញដើម្បីពិនិត្យនិងថែទាំនិងព្យាបាលបន្ថែមនៅក្នុងសេចក្តីថ្លែងការណ៍មួយបន្ទាប់ពីការវាយប្រហាររបស់សហរដ្ឋអាមេរិកកាលពីថ្ងៃទី26ខែតុលាលោកអាស្ទីនបានស្ដីបន្ទោសរបបអ៊ីរ៉ង់ចំពោះការវាយប្រហារលើកងកម្លាំងសហរដ្ឋអាមេរិកហើយបានបដិញ្ញាចាត់វិធានការបន្ថែមទៀតប្រសិនបើការឈ្លានពាននៅតែបន្តដោយលោកបានមានប្រសាសន៍ថាអ៊ីរ៉ង់ចង់លាក់ដៃនិងបដិសេធនៅទួលនីតិរបស់ខ្លួននៅក្នុងការវាយប្រហារទាំងនេះប្រឆាំងទៅនឹងកងកម្លាំងរបស់យើងហើយយើងនឹងមិនអនុញ្ញាតឲ្យពួកគេធ្វើអ្វីបានតាមចិត្តនោះទេលោកបានបន្តទៀតថាហើយប្រសិនបើការវាយប្រហារដោយភ្នាក់ងាររបស់អ៊ីរ៉ង់ប្រឆាំងទៅនឹងកងកម្លាំងសហរដ្ឋអាមេរិកនៅតែបន្តយើងនឹងមិនស្ទាក់ស្ទើរនៅក្នុងការឆ្លើយតបនិងចាត់វិធានការចាំបាច់បន្ថែមទៀតដើម្បីការពារប្រជាជនរបស់យើងបើយោងតាមលោកម៉ៃមុលរយអតីតកងកម្លាំងម៉ារីនជំនួយការអនុរដ្ឋមន្ត្រីការពារជាតិសម្រាប់មជ្ឈមបុព្វានិងជាអ្នករួមចំណែករបស់ក្រុម ABC បាននិយាយថាសហរដ្ឋអាមេរិកអាចប្រើវត្តមានយោធាដែលទើបតែបានពង្រឹងនៅមជ្ឈមបុព្វាដើម្បីរារាំងពួកសកម្មប្រយុទ្ធពីការវាយប្រហារគ្រប់ពេលគ្រប់ទីកន្លែងទាំងអស់លោកមូរ៉យបាននិយាយបន្ថែមទៀតថាផ្នែកនៃការការពារដ៏ល្អមួយគឺជាសកម្មភាពដ៏ល្អមួយហើយក៏ដើម្បីឆ្លើយតបទៅនឹងការវាយប្រហារដ៏ជិតស្និទ្ធដោយក្រុមដែលគ្រប់គ្រងនិងដឹកនាំដោយអ៊ីរ៉ង់នៅក្នុងលក្ខខណ្ឌដែលរារាំងការវាយប្រហារបន្ថែមទៀតដល់ឯងកាលពីថ្ងៃពុធក្រុមសកម្មប្រយុទ្ធហ៊ូធីនៅក្នុងប្រទេសយេម៉ែនដែលបានគ្រប់គ្រងដោយអ៊ីរ៉ង់ផងដែរនោះបានបាញ់ទម្លាក់យន្តហោះគ្មានមនុស្សបើកប្រភេទMQ-9 Reaper របស់សហរដ្ឋអាមេរិកគណៈដែលបានហោះហើរជាលក្ខណៈបេសកកម្មឆ្លបយកការនៅក្នុងដែនអវកាសអន្តរជាតិនេះបើយោងតាមមន្ត្រីសហរដ្ឋអាមេរិកគួរបញ្ជាក់ផងដែរថាសហរដ្ឋអាមេរិកមានកងទ័ពចំនួន900នាក់នៅក្នុងប្រទេសសេរីនិង 2,500 នាក់ផ្សេងទៀតនៅក្នុងប្រទេសអ៊ីរ៉ាក់នៅក្នុងបេសកកម្មដើម្បីដល់ការប្រឹក្សានិងជួយទៅដល់កងកម្លាំងនៅក្នុងតំបន់ដែលព្យាយាមទប់ស្កាត់ការកើតឡើងវិញនៃក្រុម ISIS ដែលនៅក្នុងឆ្នាំ2014បានដណ្ដើមកាន់កាប់ទឹកដីដ៏ធំនៃប្រទេសទាំងពីរមុនពេលពួកគេត្រូវបានកម្ចាត់ចោលសហរដ្ឋអាមេរិកបាននិយាយថាការវាយប្រហាររបស់ខ្លួនមិនជាប់ពាក់ព័ន្ធទៅនឹងសង្គ្រាមអ៊ីស្រាអែលនិងក្រុមហាម៉ាស់នោះទេហើយវាចំពេលកំពុងតែមានការព្រួយបារម្ភអំពីការកើនឡើងនៃវិបត្តិនៅក្នុងតំបន់នោះផងដែរអ៊ីរ៉ង់គ្រប់គ្រងក្រុមហាម៉ាស់ដែលបានគ្រប់គ្រងនៅក្នុងតំបន់ហ្គាហ្សាដែលចាប់តាំងពីឆ្នាំ2006និងក្រុមប្រដាប់អាវុធលីបង់ឈ្មោះថាហេបូឡាដែលបានចូលរួមនៅក្នុងការប៉ះទង្គិចគ្នាជាមួយនឹងអ៊ីស្រាអែលនៅតាមព្រំដែនអ៊ីស្រាអែលនិងលីបង់កន្លងមក។